សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើ vlog មួយគឺមកមើលកន្លែងឆ្លាក់ព្រះអង្គធំឆ្លាក់ព្រះអង្គនៅខាងក្រោយខ្ញុំនេះគឺមានវីដេអូឆ្លាក់កន្លែងនេះកន្លែងឆ្លាក់រូបព្រះអង្គរូបសម្ដេចព្រះសង្ឃជួនណាតចម្លាក់ផ្សេងផ្សេងដែលមានទីតាំងនៅចិត្តខ្មៅនៅចិត្តព្រែកឯងរូបចម្លាក់ស្អាតស្អាតមែនតើស្នាដៃរបស់លោកគ្រូប៉ុនអាង